សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាប្រាប់ឲ្យសម្ដេចពチェសេនាតេបាញ់អព្ភនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការបរទេសបញ្ឈប់ការនិយាយតកតងរឿងកម្ពុជាសមុទ្ររៀមនិងឡែងឲ្យមានការធានាកិច្ចកម្ពុជានេះតទៅទៀត ខ្លាំងក្នុងពិធីសម្ពោធហេដ្ឋារចនាសម្ព័ន្ធផ្លូវស្ថានីយ៍ប្រព្រឹត្តកម្មតកកខ្វក់នៅសមត្ថផលនានាក្នុងខេត្តព្រះសីហនុថ្ងៃទី2ខែធ្នូឆ្នាំ2021សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានមានប្រសាសន៍ថាសម្តេចនិងមននិយ័យអ្វីទៀតនោះទេតកតងកំពង់ផែរៀមខាងណែសហរដ្ឋអាមេរិកបានចោទកម្ពុជាបានឲ្យចិនធ្វើជាមូលដ្ឋានទ័ពនៅទីនោះសម្តេចតេជោបានបញ្ជាក់ថាកំពង់ផែរៀមមិនមែនជាកន្លែង ចៅលួចឬចៅប្លន់ដែលត្រូវការចុះទៅឆែកឆេរនោះទេហើយរដ្ឋាភិបាលកម្ពុជាក៏បានអនុញ្ញាតឲ្យអនុព័ន្ធយោធាសហរដ្ឋអាមេរិកចូលពិនិត្យកម្ពុញផែរៀមដើម្បីឲ្យអស់មន្ទិលសង្ស័យថាមានមូលដ្ឋានតបចិនផងដែរហើយខ្ញុំមិននិយាយតទៅទៀតអារឿងកំពង់ផែរៀមឈប់និយាយខ្ញុំបានប្រាប់ទៅតើបានឲ្យឈប់និយាយរឿងកំពង់ផែរៀមណ៎ណាចង់សុំទៅទស្សនកិច្ចឲ្យបាច់ឲ្យទៅទៅទេ ពូរៀមកំពងផៃរៀមມັນមិនជាកលែងចោចោលួយចោប្លន់ទេណៃចង់ថាម៉េចថារអោយទៅមើលហើយមិនអស់ចិត្តពូកលែងនឹងមិនមិនជាកលែងទៅណៃចង់ទៅឆៃឈីណៃដើរតួជាស្អីខ្ញុំអោយទៅទស្សនាកិច្ចអ வை ទៅទៅហៅទស្សនាកិច្ច ឬខុសពីការចុះធ្វើអន្តរការកិច្ចឬឆៃឆេតហើយល្ឹងដល់អឡែងភារកិច្ចទៅផង គូរំលឹកថាសាព័ត៌មានមួយចំនួនរបស់สหរដ្ឋអាមេរិកបានវិប្រហាជាបន្តបន្ទាប់ថាកម្ពុជាបានអនុញ្ញាតឲ្យជនដាក់មូលដ្ឋានទ្វាបនៅក្នុងប្រទេសនៅតំបន់រៀមគណៈដាវកម្ពុជាបានបំភ្លឺម្ដងហើយម្ដងទៀតថាខ្លួនមិនអនុវត្តផ្ទុយពីរដ្ឋធម្មនុញ្ញជាច្បាប់កំពូលរបស់ប្រទេសនោះឡើយហើយក៏មិនមានមូលដ្ឋានទ្វាបបរទេសនៅក្នុងប្រទេសកម្ពុជាដោយជាការផ្សព្វផ្សាយបំផ្លៃនោះដែរ រដ្ឋធម្មនុញ្ញបានចែងច្បាស់ហើយថាកម្ពុជាមិនអនុញ្ញាតឲ្យមានមូលដ្ឋានទ័ពបរទេសនៅក្នុងប្រទេសរបស់ខ្លួនទេហើយយើងក៏មិនមានមូលដ្ឋានទ័ពនៅក្រៅប្រទេសដែរពាក់ព័ន្ធករណីកំពង់ផែរៀមនេះសម្តេចពិជ័យសេនាទៀបាញ់ក៏ធ្លាប់បានបញ្ជាក់ឲ្យដឹងថាកម្ពុជាក្រនតែទទួលបានជំនួយពីចិនដែលជាមន្តដៃថៃក្នុងការជួយសាងសង់កំពង់ផែដំបងរៀមឲ្យមានលក្ខណៈធំទូលាយនិងទំនើបជាងមុនបนาะហើយជំនួយនេះមិនមានលក្ខ័ណ្ឌដូចមហាអំណាចដទៃទេ សម្ដេចវិជ័យសេនាតេបាញ់បានបញ្ជាក់យ៉ាងច្បាស់ថាបន្ទាប់ពីសាងសំរួយកម្ពុជាតេជាអ្នកប្រើប្រាស់នៅកម្ពុជាទំនើបនេះដែលមិនបានប្រកល់ឲ្យចិនផ្ដាច់មុខដោយជៀសការចោទប្រកាន់របស់អាមេរិកនោះឡើយសម្ដេចវិជ័យសេនាតេបាញ់បានអះអាងថាបើមិនជិះពឹងលើលັດធិបរបស់កម្ពុជាខ្លួនឯងប្រហែលជាសាងសំរួយមិនទាន់រួចទេដោយសារតែកម្ពុជានេះទំនើបនឹងធំទូលាយទាន់សម័យដូច្នេះមានតែស្វែងរកដៃគូផ្ដាល់ចំនួនប៉ុណ្ណោះ